បាទក្នុងនាមយើងជាកូនខ្មែរយើងមានភ្នែកគួរតែបើកក្របភ្នែកមើលពីប្រទេសជាតិយើងមានតិចយើងគួរតែស្ដាប់សងខាងតើអ្នកណានិយាយត្រូវអ្នកណានិយាយខុសបាទយើងមានមាត់យើងត្រូវតែនិយាយបាទនិយាយដើម្បីអីដើម្បីជួយសង្គមបាទអញ្ចឹងក្នុងនាមខ្ញុំជាអ្នកនិពន្ធនៃសមុទ្រនេះសូមជម្រាបសួរហើយក៏សូមបងប្អូនខ្មែរមេត្តាជួយ like និងជួយ share បាទដូចជាសម្ដេចសង្ឃជួនណាតក៏បានមានប្រសាសន៍ហើយគេថាមនុស្សគឺសំខាន់គឺការសេពគប់ប៉ុន្តែយើងសេពគប់ផឹកផឹកសេពគប់មេធាតកវាទៅជាធាតកសេពគប់ជាមនុស្សល្អវាទៅជាមនុស្សល្អហើយមួយទៀតគេថាឆ្នាំងណាគ្រប់នឹងនាងវិរុទ្ធរួអ្នកអខាត់លាករត់រួអាបាតផ្សាគឺវាមិនខុសទេមនុស្សយើងបាទអញ្ចឹងខ្ញុំចង់រាយរាប់ប្រាប់ជូនទៅដល់បងប្អូនខ្មែរយើងដឹងក្នុងនាមយើងជាកូនមានឪពុកម្ដាយណាមិនថាមកដាក់មិនថាឪពុកមិនថាម្ដាយយើងដឹងនៅគ្រួសារនីមួយនីមួយគ្រប់គ្រួសារយើងដឹងថាតួអង្គណាចេញមកចិត្តល្អតួអង្គណាចិត្តអាក្រក់ម្ដាយចិត្តល្អឬក៏ឪពុកចិត្តអាក្រក់យើងគិតចឹងយើងឧទាហរណ៍ថាម្ដាយយើងនឹងចិត្តអាក្រក់ឬក៏កាចឬក៏ខួរខើស្អីយើងដឹងឃើញតែប្រុសមួយចំនួននាមមានជាគ្រួសារយើងដឹងថាកលេកតួអង្គមួយមួយកណាប្រុសនឹងអស្រីរស់ស៊ីចិញ្ចឹមប្រុសតែងតែខ្លាចស្រីហើយអញ្ចឹងគេហៅថាប្រុសក្រោមសពួតស្រីដែរឬអត់ប្រពន្ធស្រីថាឆ្វេងឆ្វេងស្ដាំស្ដាំអញ្ចឹងដែរឃើញស្រីខ្លះណាមួយចំនួនណាគឺមេផ្ទះកាចម៉ែអាកាចគឺបើប្រុសខ្លះណារស់ស៊ីចិញ្ចឹមប្រពន្ធប្រុសរៀងកាចតិចទៅបើស្រីរស់ស៊ីចិញ្ចឹមប្រុសភាគច្រើនស្រីរៀងកាចអញ្ចឹងទៅឆ្វេងឆ្វេងស្ដាំស្ដាំសឹងឈួតឲ្យមនុស្សបាទអញ្ចឹងយើងអត់បែងចែកថាអូវាមិនអីមិនអីគ្រួសារនីមួយនីមួយយើងដឹងណាទាំងអស់គ្នាអញ្ចឹងខ្ញុំសូមបកស្រាយនៅរឿងគេថាអកំបាំងនៅភ្នំបូកគោភាគទី2នេះខ្ញុំនិយាយជូនបាទហើយយកទៅពិចារណាទាំងអស់គ្នាយើងដឹងថាអកំបាំងនៅភ្នំបូកគោនៅភាគទី1អ្នកទាំងអស់គ្នាតាមដានដឹងណាឥឡូវខ្ញុំនិយាយជូននៅភាគទី2នេះយើងដឹងថាលោកសៀងគុយដែលជាអកញ្ញាសៀងគុយដែលគាត់មុននឹងស្លាប់ទៅគាត់បាននិយាយពាក្យបណ្ដាំនៅពាក្យស្លោកមួយគឺពាក្យថាគ្រប់មន្ត្រីអង្គរាជការអង្គញាចាញ់ឬឈ្នះគឺមិនប៉ិនបាត់ដៃហើយគាត់ស្រែកហាហាគាត់ក៏ស្លាប់បាត់ទៅបាទគឺគេធ្វើឃាតគាត់ស្លាប់បាត់ទៅណាគាត់និយាយនឹងឲ្យគូនខ្មែរដឹងឮតើពាក្យនឹងពាក្យអីគេបាទយកទៅត្រិះរិះពិចារណាហើយយើងដឹងមួយទៀតថាសម្ដេចម៉ែគាត់គឺជាអពុកកាបរាំងកាត់អ៊ីតាលីម្ដាយចិនកាត់យួនហើយគាត់បានមកនៅស្រុកខ្មែរគាត់បាននឹងសម្ដេចតាហើយសម្ដេចសង្ឃជួនណាតគាត់ជាសង្ឃមួយអង្គដែលជាអ្នកនៅក្នុងព្រះរាជវាំងសម្ដេចសង្ឃជួនណាតតែងតែនិយាយពាក្យមួយបដៅណែនាំសម្ដេចតាកុំឲ្យគិតសម្ដេចតាដឹកនាំប្រទេសរបៀបត្រីឆ្ដោស៊ីកូនឯងដែលដឹងត្រីឆ្ដោស៊ីកូនឯងមិនទេគឺវាវេទនាទៅដល់ប្រជាជនខ្មែររបៀបរបបកុម្មុយនីសចង់ឲ្យមកជារបៀបសេរីអញ្ចឹងយើងដឹងថាទីណាជាមេធាតកយានាយើងដឹងថាជំទាវសពថ្ងៃនាមតែជំទាវឯងប៉ុន្តែធាតកោជាប់ខ្លួនធ្វើចរិតឯងថ្លៃធូរធ្វើចម្រឹកជំទាវអញ្ចឹងជំទាវសម័យដែលចូលនេះពោពេញទៅដោយជំទាវគេថាលាក់ពុតលាក់ត្បុតមយាតធ្វើដូចជំទាវសម្បើមប៉ុន្តែប្តីមានលួចមានស្រីក្មេងពួកវាលួចមានប្រុសក្មេងយ៉ាងដែរទៅជំទាវសម័យឥឡូវអញ្ចឹងវាអត់មានថ្លៃធូរមកពីណាជំទាវគេពីដើមប្តីលួចតែមានស្រីណាក៏ដោយគេមិនខ្វល់ធ្វើម៉េចឲ្យតែប្តីចេះរួលលួចចូលផ្ទះជំទាវឥឡូវជាទាវសត្វតាពាក
ពាក្យអាវភួងអាវបំអីអាវអាវផ្កាអាវប៉ាក់វាអត់មានពាក្យជារបៀបលក្ខណៈជាខ្មែរមើលវាមិនយល់អញ្ចឹងជំទាវសម័យលើខ្ញុំនិយាយត្រូវអត់ហើយយើងឃើញភ្នំបូកោភ្នាក់ច្រើនជន់ជាតិយួនវាចូលចិត្តទៅបន់ស្រន់ដូនតាវានៅភ្នំបូកោនឹងរឿងអីគេគឺជាករណីមួយវាថាអ្នកប្រាជ្ញរបស់វាបានទីស្លាប់បានសាងសង់ភ្នំបូកោនឹងឡើងគឺប្រាសាទឆើតមួយពហិឆើតយើងឃើញសម្ដេចម៉ែពេលណាគាត់គោរពពេលសម្ដេចតាទីមង្គតឃើញគាត់គោរពអីគេគ្រប់ហូជីមិញខ្មៅហូជីមិញលុតជង្គង់ហើយរូបថតហូជីមិញយើងគិតមើលវាចាប់ខ្សែស្រឡាយគាត់អញ្ចឹងសម្ដេចម៉ែប្រកាសជាមានបងប្អូនទេបងប្អូនកូនចៅគាត់ប្រហែលជាគាត់មានខ្លួនមួយគឺគាត់ឆ្លាតអ្នកនយោបាយមួយប្រាជ្ញាហើយជំទាវប៊ុនរនីក៏ចឹងដែរគាត់ជាប្រាជ្ញាមួយជានិកនយោបាយអញ្ចឹងហេតុអីមិនខ្ញុំនិយាយអញ្ចឹងគឺបងប្អូនសម្ដេចម៉ែបាទប្រហែលទៅជួបទៅភ្នំបូកោបួងសួងឃើញទេយួនទៅជាច្រើនទៅនឹងគេគិតថាអ្នកប្រាជ្ញទេយើងឃើញសម្ដេចម៉ែជីដូនជីម្ដាយសម្ដេចម៉ែក៏យួនកាត់ចិនហ្នឹងក៏ប្រពន្ធអបរាំងហ្នឹងនឹងអពុកសម្ដេចម៉ែអញ្ចឹងទៅឃើញឡែងទៅនឹងអត់អញ្ចឹងវាចេះលក្ខណៈខ្ញុំពយល់ហេតុអីជីខ្ញុំឆ្ងល់ណារឿងភ្នំបូកោហ្នឹងបាទហើយយើងក៏លេចមកមើលរឿងអស្រីប៊ុនរនីក៏ដែរគិតថាគាត់ slow ទេខ្ញុំជឿថាលោកហ៊ុនសែនជាមនុស្សមួយយើងឃើញលោកហ៊ុនសែនហើយតើលោកហ៊ុនសែននឹងសពថ្ងៃព្រុសហ្នឹងតើហ៊ុនសែនខ្លាចអ្នកណាគេខ្ញុំជឿថាលោកហ៊ុនសែនគឺខ្លាចប្រពន្ធបាទគឺខ្លាចក្រោមសពួតមនុស្សស្រីប៊ុនរនីស្រែកវ៉ាហ៊ុនសែនហើយមកនេះហើយមកស៊ីអាចប្រកាសជាហ៊ុនសែនស៊ីអាចសម្បត្តិទៅហ៊ុនសែនដឹងថាអាចប៊ុនរនីស្អុយក៏ហ៊ុនសែនហ៊ានស៊ីដែរជឿខ្ញុំទៅបើខ្ញុំមិនជឿទេខ្ញុំឲ្យយកបថៅបងប្អូនខ្មែរយកបថៅមកពុះក្បាលខ្ញុំចោលខ្ញុំនិយាយជាន់ហ៊ុន40ថ្ងៃខ្លាំងបានតែជាមួយប្រជាជនខ្មែរកោកប៉ុន្តែក្រោមប៊ុនរីហេតុអីបានខ្ញុំនិយាយចឹងយើងឃើញករណីមួយនេះលោកហ៊ុនសែនបាននិយាយមកថាអមិនឲ្យគាត់គ្រប់ចិនមិនបើចិនខ្ចីលុយប្រមាណឲ្យប៉ុណ្ណឹងចង់សនំពូអីបានប៉ុណ្ណឹងបើមកអាគៀងគេមិនឲ្យអញ្ចឹងគាត់មានដោយសារប្រពន្ធហ៊ុនសែនក៏ធ្លាប់ក្រតែមែនទេក្រហើយក៏ដើរតាមប៊ុនរនីឡើងទៅជាមានអញ្ចឹងប្រកាសជាស្ដាប់សពុតមនុស្សស្រីឲ្យជឿខ្ញុំទៅហ៊ុនសែនគ្មានខ្លាចអាណាក្រៅជីបិប៊ុនរនីហើយប៊ុនរនីមានខ្លាចអាណាក្រៅពីសម្ដេចម៉ែរឿងអាកំបាំងវានៅនឹងទាំងអស់រឿងនៅក្នុងសង្គមខ្មែរវាអញ្ចឹងណាហើយមួយទៀតមិនដឹងខ្ញុំនិយាយនឹងតើត្រូវឬខុសបាទវីដេអូនៅភាគទី2រឿងអាកំបាំងនៅភ្នំបូកោនេះខ្ញុំនិយាយជាការពិតបាទហើយមួយទៀតបងប្អូនត្រេះរិះពិចារណាលោកសំមស៊ីក៏គាត់ខ្លាចប្រពន្ធគាត់ដែរហើយប្រពន្ធគាត់គឺលោកស្រីសួងម៉ារ៉ាគាត់ជាអ្នកក្នុងវាំងដែររឿងហ្នឹងវាពាក់ព័ន្ធនៅក្នុងវាំងលោកសំស៊ីចូលស្រុកក៏ដោយក៏មិនអាចជាប់គុកដែរសំខាន់លើសម្ដេចម៉ែសម្ដេចម៉ែថាឲ្យចូលសម្ដេចខ្មែរថាមិនតន់ឲ្យចូលគឺមិនតន់ឲ្យចូលទេវាពាក់ព័ន្ធអញ្ចឹងហើយពួកអាក្រមមួយចំនួនអាក្រមតារាសិល្បៈអាក្រមដេលិឆានមួយចំនួនសិតតាអោះលោកសំស៊ីចូលស្រុកមកឯងចាំពាក្យអញ្ចឹងច្បាស់ពួកឯងសិតតាពួកអាអាចឯងពួកអាកថាគ្នាដឹងខ្ចល់ឯងគេអ្នកនយោបាយគេរៀបចំគ្នាគេអស់ឯងគេសិតតាពួកប្រវងស្ដាច់ពួកអ្នកនយោបាយពួកអ្នកចេះអ្នកដឹងអញ្ចឹងទៅគេធ្វើ slow ធ្វើជាពួកឯងគ្មានដឹងខ្ចល់អីទេតួបេលោកសំស៊ីចូលទៅក្នុងស្រុកហ៊ុនសែនក៏មិនហ៊ានទៅធ្វើអីលោកសំស៊ីដែរព្រោះអីវាពាក់ព័ន្ធនៅក្នុងវាំងទាំងអស់រឿងទាំងអស់ហ្នឹងគឺខ្ញុំចង់និយាយជូនបងប្អូនខ្មែរបាទអញ្ចឹងសូមឲ្យបងប្អូនខ្មែរមេត្តាជួយ like និងជួយ share ផ្ញើវីដេអូមួយ clip នេះទៅដល់ប្រជាជនខ្មែរក្នុងប្រទេសនិងក្រៅប្រទេសយកទៅត្រិះរិះពិចារណាទាំងអស់គ្នាក្នុងរឿងអកម្មង្គនៅភ្នំបូកោនៅភាគទី2ខ្ញុំសូមស្លេះតែប៉ុណ្ណឹងហើយក៏សូមឲ្យបងប្អូនខ្មែរមេត្តាផ្ដល់ដំណឹងវីដេអូនេះចូលទៅក្នុងប្រិយជវិញបើប្រិយក្នុងប្រិយជវិញមិនពេញចិត្តនឹងខ្ញុំនិយាយទេសូមធ្វើវីដេអូ clip
ផ្ញើឬក៏បដំណឹង message មកខ្ញុំបាទហើយក៏ខ្ញុំចង់ផ្ដាំទៅបងប្អូនខ្មែរថាមនុស្សយើងជីវិតមនុស្សយើងកុំធ្វើដូចសម្ដេចតាសម្ដេចតាទីមង្គតទៅហើយឃើញទេគ្មានបានអីទេក្រៅពីចាញ់បោកយួនអាយួនគឺជាសត្វកាពើអញ្ចឹងណាហើយលោកជាស៊ីមក៏ចឹងតែគណៈបាត់បង់ជីវិតទៅហើយគ្មានថ្ងៃវិលវិញទេអញ្ចឹងជីវិតមនុស្សម្នាក់គ្រប់រូបមិនថាប្រុសមិនថាស្រីមិនថាខ្ទើយមិនថាអីទេគឺភាកច្រើនគឺដូចជាជីវិតមនុស្សដូចភ្លើងទៀនអញ្ចឹងនៅលើលោកនេះដូចភ្លើងទៀនអញ្ចឹងឃើញភ្លើងទៀនភ្លឺហ៎ជីវិតអញ្ចឹងកណាភ្លើងទៀនរលត់ហើយវាគ្មានថ្ងៃបកក្រោយណាអញ្ចឹងកុំរៀនមើលទៅអ្វីដែលចាស់ទឹកឡើងត្រីស៊ីសមោចទឹកខោសមោចស៊ីត្រីកុំរៀនប្រយ័ត្នប្រទេសជាតិមានរឿងទូរភឹកមកដល់ពួកអាអុកញាមន្ត្រីលំមុំរៀនសាងអំពើល្អឡើងកុំកាប់សម្លាប់នៅពួកជនក្រីក្រទឹកដីខ្មែរមិនមានសារៈទៅពួកឯងអផែនដីកំពុងតែវិលពេលវេលាកំពុងតែដើរតែពេលវេលាអនសន្តប្រទេសជាតិមានរឿងរ៉ាវនឹងទូរភឹកមកដល់ប្រយ័ត្នដោយសម័យពលពួតអ្នកក្រតាមសម្លាប់ពួកឯងវិញចាំមកច្បាស់ពីឯងមួយម៉ាត់ហើយភ្លើងទៀននេះដូចជាជីវិតមនុស្សយើងកណាភ្លើងទៀនលលត់គឺវាលត់ទៅតាមនឹងណាបាទក្នុងនាមយើងជាកូនខ្មែរយើងមានភ្នែកគួរតែបើកក្របភ្នែកមើលពីប្រទេសជាតិយើងមានតិចយើងគួរតែស្ដាប់សងខាងតើអ្នកណានិយាយត្រូវអ្នកណានិយាយខុសបាទយើងមានមាត់យើងត្រូវតែនិយាយបាទនិយាយដើម្បីឲ្យដើម្បីជួយសង្គមបាទអញ្ចឹងក្នុងនាមខ្ញុំជាអ្នកនិពន្ធនាយសមុទ្រនេះសូមជម្រាបសួរហើយក៏សូមបងប្អូនខ្មែរមេត្តាជួយ like និងជួយ share បាទដូចជាសម្ដេចសង្ឃជួនណាតក៏បានមានប្រសាសន៍ហើយគេថាមនុស្សគឺសំខាន់គឺការសេពគប់ប៉ុន្តែយើងសេពគប់ផឹកសេពគប់មេធាតកវាទៅជាធាតកសេពគប់ជាមនុស្សល្អវាទៅជាមនុស្សល្អហើយមួយទៀតគេថាឆ្នាំងណាគ្រប់នឹងនាងវារត់រលអ្នកអខាត់លាករត់រលអាបាតផ្សាគឺវាមិនខុសទេមនុស្សយើងបាទអញ្ចឹងខ្ញុំចង់រាយរាប់ប្រាប់ជូនទៅដល់បងប្អូនខ្មែរយើងដឹងក្នុងនាមយើងជាកូនមានឪពុកម្ដាយណាមិនថាឪពុកមិនថាម្ដាយយើងដឹងនៅគ្រួសារនីមួយនីមួយគ្រប់គ្រួសារយើងដឹងថាទូអងណាចេញមកចិត្តល្អទូអងណាចិត្តអាក្រក់ម្ដាយចិត្តល្អឬក៏អពុកចិត្តអាក្រក់យើងគិតចឹងយើងឧទាហរណ៍ថាម្ដាយយើងនឹងចិត្តអាក្រក់ឬក៏កាចឬក៏ខួរខើស្អីយើងដឹងឃើញតែប្រុសមួយចំនួននាមមានជាគ្រួសារយើងដឹងថាកលេកទូអងមួយមួយកណាប្រុសនឹងស្រីរស់ស៊ីចិញ្ចឹមប្រុសតែងតែខ្លាចស្រីហ៎អញ្ចឹងគេហៅថាប្រុសក្រោមសពួតស្រីដែរឬអត់ប្រពន្ធស្រីថាឆ្វេងស្ដាំអញ្ចឹងដែលឃើញស្រីខ្លះណាមួយចំនួនណាគឺមេផ្ទះកាចម៉ែអាកាចគឺបើប្រុសខ្លះណារស់ស៊ីចិញ្ចឹមប្រពន្ធប្រុសរៀងកាចតិចទៅបើស្រីរស់ស៊ីចិញ្ចឹមប្រុសភាគច្រើនស្រីរៀងកាចចឹងទៅឆ្វេងស្ដាំសឹងឈួតឲ្យមនុស្សបាទអញ្ចឹងយើងអត់បែងចែកថាអូវាមិនអីមិនទេគ្រួសារនីមួយនីមួយយើងដឹងណាទាំងអស់គ្នាអញ្ចឹងខ្ញុំសូមបកស្រាយនៅរឿងគេថាអកំបាំងនៅភ្នំបូកគោភាគទី2នេះខ្ញុំនិយាយជូនបាទហើយយកទៅពិចារណាទាំងអស់គ្នាយើងដឹងថាអកំបាំងនៅភ្នំបូកគោនៅភាគទី1អ្នកទាំងអស់គ្នាតាមដានដឹងណាឥឡូវខ្ញុំនិយាយជូននៅភាគទី2នេះយើងដឹងថាលោកសៀងគុយដែលជាអុកញ៉ាសៀងគុយដែលគាត់មុននឹងស្លាប់ទៅគាត់បាននិយាយពាក្យបណ្ដាំនៅពាក្យស្លោកមួយគឺពាក្យថាគ្រប់មន្ត្រីអង្គរាជការអុកញ៉ាចាញ់ឬឈ្នះគឺមិនប៉ិនបាត់ដៃហើយគាត់ស្រែកហាគាត់ក៏ស្លាប់បាត់ទៅបាទគឺគេធ្វើឃាតគាត់ស្លាប់បាត់ទៅណាគាត់និយាយនឹងឲ្យកូនខ្មែរដឹងឮតើពាក្យនឹងពាក្យអីគេបាទយកទៅត្រិះរិះពិចារណាហើយយើងដឹងមួយទៀតថាសម្ដេចម៉ែគាត់គឺជាឪពុកប្រាំងកាត់អ៊ីតាលីមក
ម្ដាយចិនកាត់យួនហើយគាត់បានមកនៅស្រុកខ្មែរគាត់បាននឹងសម្ដេចតាហើយសម្ដេចសង់ជួនណាតគាត់ជាសង់មីអងដែលជាអ្នកនៅក្នុងព្រះរាជវាំងសម្ដេចសង់ជួនណាតតែងតែនិយាយពាក្យមួយបដៅណែនាំសម្ដេចតាកុំឲ្យគិតសម្ដេចតាដឹកនាំប្រទេសរបៀបត្រីឆ្ដោស៊ីកូនឯងដែលដឹងត្រីឆ្ដោស៊ីកូនឯងមិនទេគឺវាវេទនាទៅដល់ប្រជាជនខ្មែររបៀបរបបកុម្មុយនីសចង់ឲ្យមកជារបៀបសេរីអញ្ចឹងយើងដឹងថាទីណាជាមេធិតកយានាយើងដឹងថាជំទាវសពថ្ងៃនាមតែជំទាវឯងប៉ុន្តែធិតកជាប់ខ្លួនធ្វើចរិតឯងថ្លៃធូរធ្វើចម្រឹកជំទាវអញ្ចឹងជំទាវសម័យដែលចូលនេះពោពេញទៅដោយជំទាវគេថាលាក់ពុតលាក់ត្បុតមាយាទធ្វើដូចជំទាវសម្បើមប៉ុន្តែប្តីមានលួចមានស្រីក្មេងពួកវាលួចមានប្រុសក្មេងយ៉ាងដែរតើជំទាវសម័យឥឡូវអញ្ចឹងវាអត់មានថ្លៃធូរមកពីណាជំទាវគេពីដើមប្តីលួចតែមានស្រីណាក៏ដោយគេមិនខ្វល់ធ្វើម៉េចឲ្យតែប្តីចេះរួលលួចចូលផ្ទះជំទាវឥឡូវជាទាវជំទាវសិតតាពាក់អាវភួងអាវពំអីអាវផ្កាអាវប៉ាក់វាអត់មានពាក់ជារបៀបលក្ខណៈជាខ្មែរមើលវាមិនយល់អញ្ចឹងជំទាវសម័យឥឡូវខ្ញុំនិយាយត្រូវអត់ហើយយើងឃើញភ្នំបូកោភ្នាក់ច្រើនជន់ជាតិយួនវាចូលចិត្តទៅបន់ស្រន់ដូនតាវានៅភ្នំបូកោនឹងរឿងអីគេគឺជាករណីមួយវាថាអ្នកប្រាជ្ញរបស់វាបានទីស្លាប់បានសាងសង់ភ្នំបូកោនឹងឡើងគឺប្រាសាទឆើតមួយពហិឆើតយើងឃើញសម្ដេចម៉ែពេលណាគាត់គោរពពេលសម្ដេចតាទីមង្គតឃើញគាត់គោរពអីគេគ្រប់ហូជីមិញខ្មៅហូជីមិញលុតជង្គង់ហើយរូបថតហូជីមិញយើងគិតមើលវាចាប់ខ្សែស្រឡាយគាត់អញ្ចឹងសម្ដេចម៉ែប្រកាសជាមានបងប្អូនទេបងប្អូនកូនចៅគាត់ប្រហែលជាគាត់មិនមានខ្លួនមួយគឺគាត់ឆ្លាតអ្នកនយោបាយមួយប្រាជ្ញាហើយជំទាវប៊ុនរនីក៏ចឹងដែរគាត់ជាប្រាជ្ញាមួយជានិកនយោបាយអញ្ចឹងហេតុអីនៅខ្ញុំនិយាយអញ្ចឹងគឺបងប្អូនសម្ដេចម៉ែបាទប្រហែលទៅជួបទៅភ្នំបូកោបួងសួងឃើញទេយួនទៅជាច្រើនទៅនឹងគេគិតថាអ្នកប្រាជ្ញទេយើងឃើញសម្ដេចម៉ែជាដូនជាម្ដាយសម្ដេចម៉ែក៏យួនកាត់ចិនហ្នឹងក៏ប្រពន្ធអបរាំងហ្នឹងនឹងអពុកសម្ដេចម៉ែអញ្ចឹងទៅឃើញឡែងទៅនឹងអត់អញ្ចឹងវាចេះលក្ខណៈខ្ញុំពន្យល់ហេតុអីជាខ្ញុំឆ្ងល់ណារឿងភ្នំបូកោហ្នឹងបាទហើយយើងក៏លេចមកមើលរឿងអស្រីប៊ុនរនីក៏ដែរគិតថាគាត់ slow ទេខ្ញុំជឿថាលោកហ៊ុនសែនជាមនុស្សមួយយើងឃើញលោកហ៊ុនសែនហើយតើលោកហ៊ុនសែននឹងសពថ្ងៃព្រុសហ្នឹងតើហ៊ុនសែនខ្លាចអ្នកណាគេខ្ញុំជឿថាលោកហ៊ុនសែនគឺខ្លាចប្រពន្ធបាទគឺខ្លាចក្រោមសពួតមនុស្សស្រីប៊ុនរនីស្រែកវ៉ាហ៊ុនសែនហើយមកនេះហើយមកស៊ីអាចប្រកាសជាហ៊ុនសែនស៊ីអាចសម្បត្តិទៅហ៊ុនសែនដឹងថាអាចប៊ុនរនីស្អុយក៏ហ៊ុនសែនហ៊ានស៊ីដែរជឿខ្ញុំទៅបើខ្ញុំមិនជឿទេខ្ញុំឲ្យយកបថៅបងប្អូនខ្មែរយកបថៅមកពុះក្បាលខ្ញុំចោលខ្ញុំនិយាយជាន់ហ៊ុន40ថ្ងៃខ្លាំងបានតែជាមួយប្រជាជនខ្មែរកោកប៉ុន្តែក្រោមប៊ុនរីហេតុអីបានខ្ញុំនិយាយចឹងយើងឃើញករណីមួយនេះលោកហ៊ុនសែនបាននិយាយមកថាមិនឲ្យគាត់គ្រប់ចិនមិនបើចិនខ្ចីលុយប្រមាណឲ្យប៉ុណ្ណឹងចង់សំណុំពូអីបានប៉ុណ្ណឹងបើមកអាគៀងគេមិនឲ្យអញ្ចឹងគាត់មានដោយសារប្រពន្ធហ៊ុនសែនក៏ធ្លាប់ក្រតែមែនទេក្រឲ្យគាត់ដើរតាមប៊ុនរនីឡើងទៅជាមានអញ្ចឹងប្រកាសជាស្ដាប់សពុតមនុស្សស្រីឲ្យជឿខ្ញុំទៅហ៊ុនសែនគ្មានខ្លាចអណាក្រៅជីបិប៊ុនរនីឲ្យប៊ុនរនីមានខ្លាចអណាក្រៅពីសម្ដេចម៉ែរឿងអាកំបាំងវានៅនឹងទាំងអស់រឿងនៅក្នុងសង្គមខ្មែរវាអញ្ចឹងណាហើយមួយទៀតមិនដឹងខ្ញុំនិយាយនឹងតើត្រូវឬខុសបាទវីដេអូនៅភាគទី2រឿងអាកំបាំងនៅភ្នំបូកោនេះខ្ញុំនិយាយជាការពិតបាទហើយមួយទៀតបងប្អូនត្រេះរិះពិចារណាលោកសំមស៊ីក៏គាត់ខ្លាចប្រពន្ធគាត់ដែរហើយប្រពន្ធគាត់គឺលោកស្រីសួងមារ៉ា
គាត់ជាអ្នកក្នុងវាំងដែររឿងនឹងវាពាក់ព័ន្ធនៅក្នុងវាំងលោកសំស៊ីចូលស្រុកក៏ដោយក៏មិនអាចជាប់គុកដែរសំខាន់ឬសម្ដេចម៉ែសម្ដេចម៉ែថាឲ្យចូលចូលសម្ដេចខ្មែរថាមិនតន់ឲ្យចូលគឺមិនតន់ឲ្យចូលទេវាពាក់ព័ន្ធអញ្ចឹងហើយពួកអាក្រមមួយចំនួនអាក្រមតារាសិល្បៈអាក្រមដេលឆានមួយចំនួនសិតតាអោះលោកសំស៊ីចូលស្រុកមកឯងចាំពាក្យអញ្ចឹងច្បាស់ពួកឯងសិតតាពួកអាអាចឯងពួកអាកថាគ្នាដឹងខ្ចល់ឯងគេអ្នកនយោបាយគេរៀបចំគ្នាគេអស់ឲ្យគេសិតតាពួកប្រវងស្ដាច់ពួកអ្នកនយោបាយពួកអ្នកចេះអ្នកដឹងអញ្ចឹងទៅគេធ្វើ slow ធ្វើជាពួកឯងគ្មានដឹងខ្ចល់អីទេតួបេលោកសំស៊ីចូលទៅក្នុងស្រុកហ៊ុនសែនក៏មិនហ៊ានទៅធ្វើអីលោកសំស៊ីដែរព្រោះអីវាពាក់ព័ន្ធនៅក្នុងវាំងទាំងអស់រឿងទាំងអស់ហ្នឹងគឺខ្ញុំចង់និយាយជូនបងប្អូនខ្មែរបាទអញ្ចឹងសូមឲ្យបងប្អូនខ្មែរមេត្តាជួយ like និងជួយ share ផ្ញើវីដេអូមួយ clip នេះទៅដល់ប្រជាជនខ្មែរក្នុងប្រទេសនិងក្រៅប្រទេសយកទៅត្រិះរិះពិចារណាទាំងអស់គ្នាក្នុងរឿងអកម្មាំងនៅភ្នំបូកគោនៅភាគទី2ខ្ញុំសូម slash តែប៉ុណ្ណឹងហើយក៏សូមឲ្យបងប្អូនខ្មែរមេត្តាផ្ដល់ដំណឹងវីដេអូនេះចូលទៅក្នុងប្រិយជវិញបើប្រិយក្នុងប្រិយជវិញមិនពេញចិត្តនឹងខ្ញុំនិយាយទេសូមធ្វើវីដេអូ clip ផ្ញើឬក៏បណ្ដំណឹង message មកខ្ញុំបាទហើយក៏ខ្ញុំចង់ផ្ដាំទៅបងប្អូនខ្មែរថាមនុស្សយើងជីវិតមនុស្សយើងកុំធ្វើដូចសម្ដេចតាសម្ដេចតាទីមង្គតទៅហើយឃើញទេគ្មានបានអីទេក្រៅពីចាញ់បោកយួនអាយួនគឺជាសត្វកពើអញ្ចឹងណាហើយលោកជាស៊ីមក៏ចឹងតែគណៈបាត់បង់ជីវិតទៅហើយគ្មានថ្ងៃវិលវិញទេអញ្ចឹងជីវិតមនុស្សម្នាក់គ្រប់រូបមិនថាប្រុសមិនថាស្រីមិនថាខ្ទើយមិនថាអីទេគឺភាកច្រើនគឺដូចជាជីវិតមនុស្សដូចភ្លើងទៀនអញ្ចឹងនៅលើโลกនេះដូចភ្លើងទៀនអញ្ចឹងឃើញភ្លើងទៀនភ្លឺហ៎ជីវិតចឹងគណៈភ្លើងទៀនរលត់ហើយវាគ្មានថ្ងៃបកក្រោយណាអញ្ចឹងកុំរៀនមើលទៅអ្វីដែលចាស់ទឹកឡើងត្រីស៊ីសម្ោចទឹកខោសម្ោចស៊ីត្រីកុំរៀនប្រយ័ត្នប្រទេសជាតិមានរឿងទូរភឹកមកដល់ពួកអាអុកញ៉ាមន្ត្រីលំមុំរៀនសាងអំពើល្អឡើងកុំកាប់សម្លាប់នៅពួកជនក្រីក្រទឹកដីខ្មែរមិនមែនសារ៉ាប់ទៅពួកឯងផែនដីកំពុងតែវិលពេលវេលាកំពុងតែដើរតែពេលវេលាអន្តរជាតិប្រទេសជាតិមានរឿងរ៉ាវនឹងទូរភឹកមកដល់ប្រយ័ត្នដោយសម័យពលពួតអ្នកក្រតាមសម្លាប់ពួកឯងវិញចាំច្បាស់ពីឯងមួយម៉ាត់ហើយភ្លើងទៀននេះដូចជាជីវិតមនុស្សយើងកណាត់ភ្លើងទៀនលលត់គឺវាលត់ទៅតាមហ្នឹងណា